ចារបស់លោកការអបតែបានត្រឹមត្រូវនិយាយបានការសុខភាពជាប្រាក់សម្រាប់ជូនដល់លោកឪពុកនិងអ្នកម្ដាយចាយវានៅក្នុងប្រចាំថ្ងៃដែលផលកំណើតឲ្យអស់លោកប្រុសស្រីទាំងអស់នេះបានកំណត់កើតមករួមទៅជាមួយលោកឪពុកអ្នកម្ដាយមានសេចក្ដីជុំសុខដុមរមនាសុខដុមរមនាតាំងពីតូចអស់នៅមុខគេនៃព្រះមេត្តាអស់រយៈពេល9ខែ10ថ្ងៃដែលនិយាយឧបាសិកានោះប្រកបទៅចំពោះលោកអ្នកមានគុណរបស់លោកក៏មានអង្គស្បែកទៅគេមកនិងគ្រឿងបរិខាផងទាំងឡាយដើម្បីជូនបុណ្យជូនកសលដល់លោកអ្នកមានគុណយើងដែលលោកមានគ្រប់វិទ្យាផងពួកកូនតាមពីលើក្នុងផ្ទៃរហូតដល់ពេលមកនេះអញ្ចឹងទេបុណ្យជូននៅទៅវត្ថុទាំងឡាយនោះកូនបានថ្វាយបង្គំដល់ព្រះមេត្តានិងព្រះបិតារបស់កូនចប់សពគ្រប់អស់ហើយអញ្ចឹងគឺសូមទានបារមីដែលកូនបានអញ្ជើញជូនដល់លោកឪពុកនៅថ្ងៃនេះអ្នកម្ដាយថ្ងៃនេះសូមទានបារមីនេះមកជួយដល់ទៅដល់បុត្ររបស់គ្នាកុំឲ្យមានទុក្ខកុំឲ្យមានភ័យកុំឲ្យមានទុក្ខបាបអ្វីទាំងឡាយរបស់កូនបានឡើយហើយកូនរបស់ព្រះតែងឲ្យចិត្តស្ទឹងរៃលោកឪពុកពីកូនភ្លើងមែនអ្នកម្ដាយពីកូនភ្លើងព្រោះថាកូនភ្លើងនេះគាត់បញ្ឆេះឲ្យកូនទាំងអស់គ្នាបានល្អត្រឹមត្រូវទៅតាមកន្លងនៃភូមិភូមិវងតករបស់លោកឪពុកអ្នកម្ដាយដែលជាភូមិភូមិវងតកអត្រៃស្នូភូមិភូមិវងតកដល់ដំត្រៃលែងនេះណាបានចឹងទីរកកូនជើងឲ្យអចេតនារបស់គាត់ទាំងអស់នោះសូមបារមីដែលបានលះបង់កាត់ប្រាក់ពីមកជាយ៉ាងលោកឪពុកអ្នកម្ដាយបានកកើតកំណើតមកប្រាជ្ញថ្មីកូនទាំងអស់សូមជ្រកនៅលើព្រៃនៅក្នុងព្រៃរបស់អ្នកម្ដាយរបស់បងម្ដាយនេះខ្ញុំបាទសូមរកអញ្ជើញដល់លោកខាងម៉ូតណាសូមរកអញ្ជើញទៅពីពេជ្របាននៅបាត់ប្រាក់កំឡោងការប្រាក់កំឡោងទាំងអស់នេះផង ចាំ។ បីតែមានគុណវិញសែលនសូមព្រះសាធុបានសែនសាន ហេតុនេះកូនសូមអត់ទេផងសាងធ្វើបុណ្យមកជូនទៅអ្នក កូនសូមឡាសុខទាំងអស់រូបកូនស្ម័គ្រស្មោះសូមលើកថ្វាយអីឡៃថ្ងៃនេះកូនអោនកាយ បងគុំក្រាបថ្វាយដោយពេញចិត្តបងប្អូនទាំងឡាយមកចំចិត្តចិត្តសសំឆាត់តាំងរីករាយ បាទ បន្តអំពីកូនបានជុំនៅពេលវត្ថុ ចា បាទ ជូនដល់មេដាបេដាអនឲ្យកូនមានក្តីសុខក្តីចម្រើន ឲ្យចែកនឹងរៀនសូត្ររកែអត់ឈ្នះមានសត្រូវទាំងអស់ ឲ្យមានជំងឺទាំងអស់គ្នាណាអឺ សាធុសាធុសាធុ គឺជា មេតាបបិតាទាំងអស់នេះក៏គាត់មិនសប្បាយចិត្តដែរ នេះគឺជាទឹកចិត្តរបស់គាត់ តែចឹងទេសូមកូនប្រុសស្រីទាំងអស់បាទគួរតែដឹងអំពីទឹកចិត្តរបស់មេតាបិតា បាទតាមេតាបិតារបស់យើងដែលគាត់បានប្រសូតយើងចាប់តាំងអំពីកូនជោគចាក់ផ្ទៃ ចាក់ផ្ទៃនៅក្នុងផ្ទៃ9ខែ10ថ្ងៃ រហូតប្រសូតចេញចាក់មកឃើញព្រះធរលី ឃើញលេខឃើញដីនៅក្នុងប្រទេសប្រាកសតិប្រាពុទ្ធបរមីវត្ថុស័ក្តិសិទ្ធិក្នុងលោក ឲ្យតាមជួយថែរក្សាបត្រីបត្រារបស់គាត់។ អញ្ចឹងទេកូនចៅប្រុសស្រីទាំងអស់ថ្វាយគុណមេដាបិតាបីដងទេ គឺទៅចប់ អន្តបកាំតំយ៉ាងចលំតំយ៉ាងកុលគេសេចក្តីចម្រើនដល់ មានចិត្តមានអរិទ្ធមានទេរអានជួបតែមនុស្សល្អល្អ អានុភាពនៃព្រះធម៌ទាំងពួងសពធង្គានុភាវេណា ដោយអានុភាពនៃព្រះសង្ឃទាំងពួង សោទេអន្តលាអន្តរាំងឡាយ អស់គ្នា ធុទនីបុណ្យធុអនុមោទនីធុជា យកអាឡាំងឡាំងធំជាងមកក្រោមទៅ ពុទ្ធបានជាពៀនទៅពុទ្ធបានបានបានអោពុទ្ធទាំងអង្គនឹងតតការ អត់ទេ អឺសុំចុងភៅអើម្ចាស់ផ្ទះយើងវិញបង បងជើញទៅកន្លែងចុងភៅ ដែរដែរតាមគុំបាទ វាពីគេទៅបាទ កុំឲ្យនៅក្នុងការទីប៉ុនអត់ចឹង ខ្ញុំបាទមុននឹងចាប់ដើមឬក៏គឺតែម្ដងនៅពេលដល់ព្រះសម្មាសម្ពុទ្ធប្រាប់ប្រមគ្រូនៃយើងហើយ សូមគោរពជាដល់លោកម្ចាស់ស្រុកម្ចាស់បានគ្រប់ទីឋានអស់ ក៏សូមគោរពជំរាបទាំងទេវតាទាំងមួយលោកទៀត ក៏សូមគោរពជំរាបតាមទីប្រឡងនេះ បាទ។ មានព្រះទាអង្គព្រះអង្គ ចំពោះព្រះអង្គអត់មានត្រង់អាចារ្យណាប្រដៅសាទេសាតាទេវមនោសានំពុទ្ធោកចវិទេតាំងអរហតិគុណសញ្ញតាំពុទ្ធំសរសានមិយមេតាញ្ញពុទ្ធំនិមេសង្ឃរេអភិពុទ្ធតាំស្វាកាតាតិគុណសញ្ញតាំធម្មំសរសានមិយមេតាញ្ញធម្មំនិមេសង្ឃនាយោអញ្ចលិករណយោអនន្តរងបញ្ញកេតាំលោកាសាទេតាំសុបតិបណ្ណាតិគុណសញ្ញតាំសង្ឃំសេរសានយ៉ាងសាបតានេសុបតាទេតាំសារយរកធាតមហាពុទ្ធំវន្តរបង្សកលំសាទាសារយរកធានៃព្រះពុទ្ធនឹងណាអង្គព្រះមុនីដែលឋាននៅត្រង់ទីឋាននានៅទាំងអស់ដោយទេចនៃគុណព្រះមានបុណ្យប្រសាពួនកាលថែងរំលួងបាយសានត្រូវទៅចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិនសមតាន់ព្រះអរិយមេត្រីថ្លៃមេសំសូមបានទៅសពសំដោយ តហសន្តាំ តហសន្តាំ បេតោហោមិ បេតោហោមិ អនាគតេកាលេ អនាគតេកាលេ យើងខ្ញុំទាំងអស់គ្នា យើងខ្ញុំទាំងអស់គ្នា សូមបូជានៅដង្វាយ សូមបូជានៅដង្វាយ គឺគ្រឿងសក្ការៈទាំងឡាយ គឺគ្រឿងសក្ការៈទាំងឡាយ មានបណ្ឌបាត មកទីផុតទុក្ខ អានិសង្ឃតទៅមុខ អានិសង្ឃតទៅមុខ សូមបានដល់ព្រះនិព្វាន សូមបានដល់ព្រះនិព្វាន អនុមោទនី សម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈ ពិទ្យាវៈគួបបតាកលាកៃជួទីជួច្រងប្រឡងដងអូព្រៃព្រំលោកសាខាស្អាងសិលាតកលាវងព្រៃត្រគុំនំស្លោស្លឹកតាំកោសៃយុទាវសុខាលក្ខណាយុទាវខាងទាវសុភូសក់ថងលិស័យសក់សព្រាមលះលោកកែវបងជិះបងចំទួសបរមីបងកោតូចកោធំភ្នំបាខៃមនុស្សក្រៅភ្នំកលេសភ្នំស្បៃម៉ែមានជ័យត្បូងខ្មៅក្បៅជុំថ្មបីដុំឆៃវ៉ាន់ឆៃវ៉ាន់ឧបាសិការស់សកំនិងឧបាសិកាទុសក់នៅក្នុងថ្ងៃនេះបានដឹងដល់សម័យដើមទានប្រធាន5បុណ្យទាំង5គ្រួសារសូមឲ្យបានសមប្រកបជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនចាប់តាំងពីពេលវេលានេះដរាបតរៀងទៅជាកិច្ចបន្តសូមប្រគល់ទូទីដល់លោកម្ចាស់វិញសូមរំជើញបាទអរគុណបាទលោកម្ចាស់លោកបានឲ្យលោកអ្នកភ្លេងលោកភ្លេងក្រាក់ធំកំដរនៅក្នុងពិធីបុណ្យធំពេលនេះបាទចឹងទេខ្ញុំប្រកាសណាខ្ញុំបានមុននឹងចាប់ផ្ដើមទទួលជូនទៅដល់រដ្ឋបាលីគឺថ្នាក់ដឹកនាំរដ្ឋចាប់តាំងពីភូមិឃុំសង្កាត់រហូតដល់លោកផ្ទៃប្រទេសមានរាជាព្រមទាំងរាជរដ្ឋាភិបាលជាដើមដែលលោកបានអនុញ្ញាតឲ្យពុទ្ធបរិស័ទទាំងអស់លោកបានធ្វើបុណ្យចក្រណាបំពេញទានបំពេញបុណ្យបំពេញកុសលរបស់ក្រុមគ្រួសាររបស់លោកហើយថ្ងៃទៀតទៅសូមបូជាពលីជូនទៅដល់ញាតិមាសម្ពុទ្ធសាសកេកម្មមេចរោបេកិរិសខរថតេចន្ទលង្ខវិមានតិបរន្តចក្យមេតលវនកលកលវន្តមេកតេភូមិយន្តទេវចលតលវិសមេយកកន្តមន្យាទាតន្តន្តសន្តិកេយងភូមិតាទេវលាទាមហតិកាបញ្ញលោតាទេវលាទាមហតិកាបញ្ញលោអនុមោទន្តចេរង្ខន្តលោអនុមោទន្តចេរង្ខន្តបាដៃណោអាកាបន្តាចភូមិតាទេសូមទានអញ្ជើញមកការឲ្យបានដល់ខាងយើងឆាប់យើងខ្ញុំប្រុងប្រៀបប្រដាប់ក្នុងរឿងប្រាច់ប្រាប់អាហារកម្មពិសេសស្បិតអីបានជុំលាយ៉ាទូសម្បូរទូសម្បត្តិទូសារ៉ាត្រាច់វិសវ័នវិសកម្មទេរបត់ទូស្នូការព្រះមហាស័យស័យជុំវិស័យប្រស័យកតិយាយស័យកម្មពុបបាសក្រាបបាពាន់ជុំបបាជន់ជុំបបាលាយលាជ័យមហាសត្រៀមបាក់កំលឺពាន់តាពេជ្រតាបងដៃតាបងរាវតាអមកលោកតាម៉ៅលោកយាយម៉ៅយាយទេពយាយយ៉ាជំទាវមេជំទាវពេជ្រជំទាវថ្មតានេត្រាកលាសូសែជំទាវសុខាលក្ខណាជំទាវខាន់ជាវសំពងសក់ធំនិស័យសក់សព្រាមពលៈបកូនកែវបងជ័យព្រះអង្គចំពោះសបរមីព្រះអង្គកតូចកធំភ្នំបាក់ខែភ្នំក្រៅភ្នំកលេនភ្នំក្បែរក្បែរមានជ័យដំបងក្បែរក្បែរជុំថ្មបីដងទេជាបារមីទៅកំទាំងឡាយករសាអជួភ្នំដងរីមានប្រមាទរៀមទេមានរដ្ឋអំណាចខែរសាអបសាទទាំង12ប្រាសាទកលវិញទូសុពុទ្ធរិយធរវរៈអ្នកតាបងបណ្ឌតាចាស់ស្រងកាបង្គំញាទីប្រាថែរសាភ្នំតូចភ្នំកំលៀងដៃភ្នំដិនអានជ័យជ័យសូអូមលោកលេនសែនហានបលងរោងចាំ5000កូនមន្តដាកណ្ដែកភ្នំក្រោមភ្នំលើកពើជើកាច់សាច់សចចអយំក្នុងតំរិយសាបកោសម្បូរព្រៃកកកលោកអយំតាសំលពលប្រសាទតាក្របីទាយស្រីបស័យចាំក្រុងមេបាត់ប្រទេសសម្រាយកោះគេប្រសាទប្រខាងកវ៉ាន់នាពាន់ប្រសាទបាយយត់ព្រំមុខ4ប្រសាទបាពួនប្រទេសស្មាបារណៃរយំប្រសាទតាព្រំក៏មានបារមីប្រវិប្រកែវមរកបារមីកសម្បត្តិបារមីប្រាំងបារ បីប្រកាន់ជ័យទាំងដាវអញ្ញាទីទេសាយនាប្រចាំឆាយាភកលាមទុំហងជីតងទូទាំងវេជាណាចក្រកម្ពុជាទាំង4575វត្តសូមលោកជាមកបដិស្ថានក្នុងទីនេះដើម្បីសែសោយគ្រឿងបលីការិយាអាបូជាដែលម្ចាស់ដើមទៀនប្រធានដើមបងបានរៀបចំព្រមមានបានរៀបចំនំចំណីត្រីសាច់ផ្លែឈើគឺទាំងតោមកទាំងការដាក់ត្រៀមរៀបជួលយ៉ាងច្រើនទឹកដល់ តៈជានាយកកសបោពុទ្ធោទេគេផ្លែក្នុងពេលនេះចៃតាខនិយាយមកយកអាចារ្យបូជាប្រកបឯប្រេកតាទៅអង្គលនៅបតែជាព្រោះប្រទេសវាលាពីការមនុស្សតាធ្វើគូចំណុចនយាពុទ្ធចង់បាយើងខ្ញុំវាថ្វាយពុទ្ធធម្មតាយ៉ាងពុទ្ធជាយ៉ាងអកេនិយេកណេបោតៈគណៈចតបោពុទ្ធេវត្តបតរោយ៉ាងពុទ្ធជាយ៉ាងអកេនិយេកណេបោតៈគណៈចតបោពុទ្ធោទើបជ័យស្រេចត្រង់ពេលនេះចៅតាធរនិយាញមកយកប្រចាំបាទលោកគ្រូលេងបានលេងបោះតែឡើងជាម្រោះសូមគោរពអញ្ជើញ បានរៀបចំនួនសុខបាននួនសុខបានរៀបចំពិធីបុណ្យបច្ច័យ4ចម្រើនប្រជជនឆាកមហាបង្កកោជូនដល់នៅក្នុងលោកកូនចៅប្រុសស្រីទាំងអស់ក៏បានរៀបចំនៅដង្វាយថ្វាយដល់ស្ដេចក្រុងពលីប្រហើយក៏សូមឲ្យពពួកទេវតារុក្ខទេវតាកសបរមីវត្ថុស័ក្តិសិទ្ធិទេវតាមានទឹកនៅក្នុងលោកក្រោយអំពីលោកម្ចាស់រួមជាមួយខ្ញុំបាទទទួលប្រកាសដាក់អញ្ជើញហើយក៏សូមជួយសិទ្ធិពលីការដល់កូនចៅប្រុសស្រីទាំងអស់ឲ្យសមប្រកបជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនជាពិសេសរកស៊ីទទួលទានកម្មតែមានកម្មតែបានសុខចម្រើនតិចតិជុំផ្សេងផ្សានចាក់តាំងអំពីពេលវេលានេះតារាតរៀងទៅសូមអនុមោទនាអនុមោទនាទីក្រុងពលីសង្គមសំដីដើម្បីរៀបចំពិធីលំមោទនា។ សូមអរគុណ តមេជញ្ញមង្គលំអន្តមតិតាពោបញ្ញោហៃតណាតមេសារណង្អញ្ញងខំមេសារណវកោសាវកសង្ឃោយតិទាំងចាសារបរិណយុធានិយោទាំងកណៃយោអញ្ជលិកាណៃយោអនន្តរងបញ្ញងក្រតាំងលោកាសាយៈតមេសារណងអញ្ញងសង្ឃោមេសារណងវរងអេតនសញ្ញវច្ចេនអន្តមេចយមង្គលំអត្តមង្គគិនវន្តេហង្សង្ឃញ្ចតុហិតោតមង្សង្ឃេយោបលិតោទោសោសង្ឃោកមតុតសង្សារយកតិតមហាកុសលបណ្ដាវាយបង្គំសូមឲ្យកំចាត់បងនៅអង្កាំគុណចាស់មានសេចក្តីអន្តរាយសេសឡើយ នេះលោកអត់ទាន់មកដល់ អាចារ្យលោកអាចារ្យមនីវង្សាជាប់កិច្ចការរវល់នៅភ្នំពេញ អញ្ចឹងអាចារ្យអនុវត្តចូលតាំងពីព្រឹកមក រួមជាមួយនឹងលោកអាចារ្យបង្កុក ហៅថាអាចារ្យអូនអាចារ្យចៅនឹងតាំងពីព្រឹកមកហើយ កិច្ចការក្រុមបលី អរហតោសម្មាសម្ពុទ្ធស្សៈ នមោតស្សៈ ភគវតោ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 អរហតោសម្មាសម្ពុទ្ធស្សៈ សង្ឃហង្សារណង្គាយាមិ សង្ឃំសារណង្គាយាមិ ឧបយំបេពុទ្ធហង្សារណង្គាយាមិ ឧបយំបេពុទ្ធហង្សារណង្គាយាមិ ឧបយំបេទេហមង្សារណង្គាយាមិ ឧបយំបេធម្មង្សារណង្គាយាមិ ឧបយំបេសង្ឃហង្សារណង្គាយាមិ ឧបយំបេសង្ឃហង្សារណង្គាយាមិ តិយំបេពុទ្ធហង្សារណង្គាយាមិ តិយំបេពុទ្ធហង្សារណង្គាយាមិ តិយំបេទេហមង្សារណង្គាយាមិ តិយំបេធម្មង្សារណង្គាយាមិ តិយំបេសង្ឃហង្សារណង្គាយាមិ តិយំបេសង្ឃហង្សារណង្គាយាមិ សារណគហណង្បរិបណ្ណង្ អន្តេ អនាតិបាតាវេរមនីសិក្ខាបទាំងសមាទិយវេរមនីសិក្ខាបទាំងសមាទិយមេ កាមេសមិច្ឆាចារាវេរមនីសិក្ខាបទាំងសមាទិយមេ សាវតិវេរមនីសិក្ខាបទាំងសមាទិយមេ មុសាវតិវេរមនីសិក្ខាសាសង្ឃោកមតុតាំងអ្នកម សូមលោក វិមានតេបរតចកិមតរវណកណកវនតេភូមិអាចាយនតេវិចលតលវិសមយាកកនតមនិកិតានន្តាសនិកយាមនិវរវចនាសាសនន្តធម្មនាសវនកាលាយមរតន្តធម្ម សតាអតចាតលេសសាសកេសតសតសាសានិលំយមសរសាតសធម្មយសង្ឃយាតរណមមនមការណវេវនន្វាបបតវមេកាមដវចំបលកតធម្មតសពបមបណ្ដបណវចទ្វាវសាលយតៃសបាការណ្ដសតយមរតំបរតំអាយនានន្តតរវិយការញ្ញចាតាំបាតបទ្វាកោរសតសហសសចាកវលសតវតាយាសនាមដកនន្តយញ្ចវសាលយមររគាមនាសតំបៃកសម្បតន្តវធម្មយងកបមលសបរតន្តយ៉ាងនាមជយំទេវមនោសានញ្ញយនបរកវតសំតន្ត្រយោចនិបកាចអបកម្មភោសអនលកានចកន្តសមាចរកយយនវញ្ញវតកសញ្ញាញមញ្ញាសតកមៃជយមយតាយ៉ាងវងនាយសាឯកបតមនោរាករៃមកលងតកករសសនមិរាមមវេទញ្ញានិតវាវនន្តតន្តយសាភវតតាយយមង្គលយានមិយារិយតិរាយកមបយោចតសសាយកវិធិញ្ញាจิตវាមនន្តតន្តសាភវតតាយយមង្គលយានយោកតកាកមតអតសតិយរណៃកវាតកេតំយតិយោកតមនាហលអន្តភោតាំបញ្ញវទេវចលកាយតវាវនន្តតន្តយសាភវតតាយយមង្គលយានិតន្តបណ្ណន្តបច្ចកាមិបទ្ធមហាគុណបរមិតបញ្ញធិការសសង្ឃយនវិហរសមន្តសតកវតារតសម្មាសម្ពុទ្ធសត្វន្តសមាបរសលកណនវិវនអស័យចានកញ្ញយ៉ាងនាតតរសតមង្គលយានវិវនចាបនរាជានវិវនកតមយាលយានវិវនតសការណយានវិវនសង្ឃយានវិវនតៃយានវិវនអធិយនវិវនបលយានវិវនញយធម្មយានវិវនចតរាសៃសាសធម្មកន្ទយានវិវននវរាបសង្ឃបាតៃសម័យអន្តតិកាយកាតៃឡាននសតវាសជីវនសមង្ឃកានសបតិយារកកាទេវតាសតិយតមអនុរាកន្ត យ៉ាងនិយាយបានសក់សក់លួនលួនសក់នៅណាលោកបានជាគឺបន្តទៅទៀតហើយបាននិមន្តមកកណាអសាវៈទាំង7ព្រះអង្គដើម្បីមកកាត់គ្រូជួបគ្រូជាប់កាត់ជាគ្រូខែកាត់ជាគ្រូឆ្នាំកាត់គ្រូលក្ខណៈអង្សាកំណត់ឲ្យអស់ហើយចេញអំពីកាយរបស់លោកឪពុកនិងអ្នកម្ដាយសិនបានយើងចម្រើនវិជនភាសាក្រោយហើយស្រុកគុណវិរីអញ្ចឹងគេបន្តអំពីប្រកាសណាអកសាវៈទាំង7ព្រះអង្គព្រះអង្គបានស្វាជាព្រះបិទសោកំចាត់បងនៅអបមង្គលជូនដល់លោកតាបាសកមកថៃវ៉ាន់ព្រមទាំងលោកយាយឧបាសិកានុសកងព្រមទាំងលោកយាយឧបាសិកានុនសុកណាគេណា បានលោកមានខត្រឹម34000ធម្មខណ្ឌបានជារួចថ្ងៃត្រឹម7អញ្ចឹងកូនឆ្លើយឲ្យលឺលឺពុទ្ធបរិស័ទលោកតានិយាយទាំងអស់គ្នាជួយស្រែកជួយថាឲ្យខ្លាំងខ្លាំងដើម្បីឲ្យអមនុស្សដើម្បីឲ្យឧបទ្រពភៈយ៉ាងไรផ្សេងផ្សេងវារត់ចេញអំពីកាយលោកទាំងបីនេះផងណាទេណាអញ្ចឹងខ្ញុំសូមសួរទៅដល់កូនប្រុសកូនស្រីទាំងអស់គ្នាបន្ទាប់អំពីប្រកាសណាចម្រើនស្វាធានព្រះបរិត្តសោតចាត់សពគ្រប់មួយអន្លើតាគ្រោះថ្ងៃទាំង7មានគ្រោះថ្ងៃអាទិត្យច័ន្ទគាពុទ្ធបោះសុខសៅរបស់តាបាសកមកឆៃវ៉ាន់ព្រមទាំងលោកយាយឧបាសិការស់សកងនិងលោកយាយឧបាសិកានួនសុខនិងកូនចៅប្រុសស្រីទាំងអស់គ្នាតើគ្រោះចង្រៃថ្ងៃទាំង7តើនៅស្រាលធ្ងន់ធ្ងន់ស្រាលស្រាលធ្ងន់ស្រាលសាបុកបាទបានស្រាលថ្ងៃទាំង7បាទអញ្ចឹងសូមសួរទៅដល់កូនចៅប្រុសស្រីលោកតាលោកយាយទាំងអស់ដែលជាមានគុលផ្ដល់នូវសេចក្តីសុខឲ្យលោកគិនីធិបតីសម័យដើមទៀតប្រធានដើមនិពន្ធសូមសួរថែទាំង12អំពីប្រកាសណាចម្រើនដោយព្រះប្រសពកាត់ជាគ្រោះខែទាំង12ដែលជាគ្រោះចង្រៃឧត្តបត្តិយ៉ាងណាក្តីមានខែមិត្តសេខែបោះមានប្រគុណចែកប្រសាទចេះអស័កត្រាប់ផុតតបអសិទ្ធកតបន្ទាប់អំពីប្រកាសណាចម្រើនព្រះប្រសពទៅតើគ្រោះចង្រៃខែទាំង12តើនៅស្រាលធ្ងន់ធ្ងន់ស្រាលស្រាលធ្ងន់សាធុបានស្រាលពីបានចឹងដល់សឆ្នាំទាំង12បន្ទាប់អំពីប្រកាសណាបានចម្រើនស្វាធានព្រះប្រសពប្រចាំផងឧបទ្រពភៈយ៉ាងไรផ្សេងផ្សេងនៅគ្រោះឆ្នាំទាំង12គឺឆ្នាំជួបឆ្លើយខាងខករួមមកតែមានប្រមេកអាការចកលបន្ទាប់អំពីនេះទៅថ្ងៃណាឆ្នាំណាដែលចង្រៃឧត្តបានតើឧត្តបានទាំងឡាយទាំងពួងរបស់ក្រុមគ្រួសាររបស់លោកយាយលោកតាទាំងអស់និងកូនចៅទាំងអស់តើគ្រូចង្រៃតើនៅស្រាលធ្ងន់ធ្ងន់ស្រាលស្រាលធ្ងន់គាត់ស្រាលទេណាអនុមោទនាគុណមន្តមានស្រាលមកោតន្តរិកោមាសានារោអតាយតិមញ្ចាំងវកាំងអតិយ៉ាងយតិនងឡោមកាំងបកាំងបបាសងអន្តងអន្តកណាតរិយ៉ាងចរិសង្បតាំងសេមាងពពោលុយតាំងសេតោមេតោអាសវិសាខេឡោសង្គាលិកាលសិកាមតងមតកេមតឡងកន្តេទវតាំងសាការងមេចាតុងអារិយកាទេវេតាវតាំងសាទេវេយាមេទេវេតុតាទេវេនព្រមបរិសាជាព្រមបរាយតាមហាព្រមាបរតាភិអបមានាភិអភយសរាបរតសុភិសុភកនកាវេហបលាសញ្សតាវេហតបាស្យាសាស្យាសយកតកាអាកាសានាយាយតនាវិញ្ញាណញ្ញាយតនាអាកញ្ញញ្ញាយតនាមេវសញ្ញានិសញ្ញាយតនាមហាព្រមសង្ខារាបកវិតលតាយៈវកសមនតាចអវយាត្វាយវសចកវាលេសុបរិយន្តៃតរាសាពេសាតាមេសាតាបាទាវេទ្វេបាទាវេសបាទាវេបុបាទាវេបខៃមេវេចលេវេតលេវេអតលខេហេវសាពេសាតាវេរិហបតុសបរោសបភ័យសាបជំងឺគ្រោះកាយក្នុងថ្ងៃក្នុងខែចង្រៃញាសតវសេសាតោសាធុសាធុទាំងកូនចៅប្រុសស្រីទាំងអស់គ្នាសូមឆ្លើយម្ដងទៀតឆ្លើយឲ្យលឺលឺឆ្លើយឲ្យខ្លាំងខ្លាំងបន្ទាប់ពីខ្ញុំសួរទៅតើគ្រូជួបគ្រូជាន់គ្រូខែថ្ងៃទាំង7ដែលកណាបានយោងកតុងកាត់ពីគ្រូជួបគ្រូជាន់ថ្ងៃទាំង7អាទិត្យច័ន្ទជាពុទ្ធបរិស័ទតើគ្រូចង្រៃថ្ងៃទាំង7របស់លោកយាយឧបាសិការស់សកងឧបាសកមកឆៃវ៉ាន់ព្រមទាំងយាយឧបាសិកានួនសុកតើដាច់ឬក៏មិនដាច់ដាច់ឬក៏មិនដាច់ដាច់ឬក៏មិនដាច់អញ្ចឹងគ្រូជួបគ្រូជាន់គ្រូខែគ្រូឆ្នាំគ្រូខែទាំងពីរមៀបបោកមៀបគុណចាត់តាជាតាស្រាប់ពុទ្ធពុទ្ធអសិទ្ធកតគ្រោះខែទាំងឆ្នាំទាំង12ជួបឆ្លើយខាងថោះរោងអសាញ់ពីពេលអាការចកបន្ទាប់ពីប្រកាសណាយោងកតុងកាត់ពីគ្រោះខែគ្រោះឆ្នាំរបស់លោកតាបាសកមកឆៃវ៉ាន់ព្រមទាំងលោកយាយបាសិការស់សកងនិងលោកយាយបាសិកានួនសុខនិងកូនចៅទាំងអស់គ្នាតើរូបចង្រៃទាំងឡាយទាំងពួងដាច់ឬក៏មិនដាច់ឧបទ្រពទាំងឡាយទាំងពួងដាច់ឬក៏មិនដាច់ចង្រៃទាំងឡាយទាំងពួងដាច់ឬក៏មិនដាច់ដាច់អរិស័យឡើងមិនឡើងឡើងមិនឡើងឡើងមិនឡើងអាយុវែងគុំមិនវែងនមោទនា បដវញ្ញាណានិរតរិយតញ្ញាណានិរតវកលង្ករងចេរមតិយងកាយវតវង ปิเสสติจโตปะตะเวญาณานิราธังวะกลังการานัจจาวัตสังขาราอุปาทวยตานิโนวานิราจันตสังโฆปสัมมาสัพพายุสมาจเวญาณายติกายญาณมังอภวติยาอิวาจานะสัพพะกาสัพพะยาสัพพะรายาสกัยติเกียยุกาภวยอภิวิยตนะไสลังยายนาจตารธรรมยวัฏเน ចៅបែទៅនោះចៅប្រុសស្រីទាំងអស់គ្នានេះបាទបានធ្វើបុណ្យចម្រើនជនកាន់ជីយូរយូរកាន់ខ្លួនខែកាន់ខ្លួនឆ្នាំកាន់ខ្លួនយ៉ាងណាកាន់ខ្លួនភៈអ៊ំយ៉ាផងយ៉ាអ៊ំយ៉ាសង្ឃាហូលោលោបាហាយ៉ា1 3 4 5 6 7 8 9 10ទៅដល់មកចិត្តនៅយកបាយមកគូឆាយឆាយយកកោទៅចិញ្ចឹមកូនចិញ្ចឹមចៅនោះហើយចិត្តទៅអងអូហោតាអើយយកពេលកវី3 4ឆាយទៅគាត់ច្រាំងចេញទៅក្រៅទៅអត់ឆាយច្រាំងអត់ទេអត់ ចេញឆ្ងាយមិនពិតឲ្យមានជោគជ័យអ្នកគួរសួស្រីសេរីដោយពិតបានស្រាប់ពុទ្ធវ័នលាន់លើព្រះបរតប្រណមប្រណិតដោយចិត្តបានឡងអត់ព្រមទេវតាតូចធំប្រងនាអសុរាគ្រុតនាពីភពកំពាន់កំធំកំងបាសាទាំងព្រែកបីសាជាអរិយអ្នកតាដែលស្ថិតនៅក្នុងគិរីបុរពតក្នុងតូចក្នុងតងក្នុងធាលោករួចទួទាំងទីទីសតតាលំទូលលំអោស្រីស្រីក្លប់ឡាយបរមីនៃព្រះពុទ្ធមន្តព្រះអង្គស្វាត់ជ័យចាំលេខបេសោព្រះវិញ្ញាការថ្ងៃចាយក្នុងថ្ងៃឲ្យចេញទៅជួយជាក្នុងថ្ងៃចូលមកសារិស័យសាពតុសាពរោសាពភ័យសាពជំងឺគ្រោះកាចនៅថ្ងៃចាំរាយយាសន្តោសេសតោទេបេសោទុកវិញ្ញាការខែទាំងឡាយពីកសីភូមិប្រគុណចាពីសាជាត្រាត្រាបរបរស័យដល់ការស្មាចាពុទ្ធគុណាងចាធម្មគុណាងសង្ឃគុណាងសូមឲ្យមានអានុភាពកំចាត់កំចាយគ្រូជុកជួយសាសោទេបេសោអ្នកកវិញ្ញាការឆ្នាំទាំងឡាយជួបឆ្លើយការតរុំសាញ់នេះមកបកការចកកតាស្មិញចាពុទ្ធគុណាងធម្មគុណាងសង្ឃគុណាងសូមឲ្យមានអានុភាពកំចាត់កំចាយអររួចជួយរួចជាប់មួយថ្ងៃមួយខែមួយឆ្នាំលក្ខណៈសាមណសូមអំដកពួកកាយក្នុងឆ្នាំឲ្យចេញទៅជួបជាក្នុងឆ្នាំចូលមកសារិស័យសាពុទ្ធសារុបសាទបៃក៏ជំងឺជួកាយក្នុងឆ្នាំចង្រៃយាសន្តោសេសាសន្តោសេសាតោមាសាថ្ងៃខ្ញុំថ្វាយថ្វាយគុំនមន្តជាសម្បត្តិបរមីដៃសង្ខារតិពលាជ័យយាដៃជាសម្បត្តិបរមីអំពីព្រះសង្ឃនៅរតិមុនអាគាសាវការអន្តរហមជាបុណ្យបរមីមានគង់តាមមានតងទៅវាតែសាមានដល់ជាជាងនៅពីសង្ឃសំមុនបានយើងទូទាំងបីបងអាយតចេញទូ5ជាសូមបីដងក៏យុទ្ធអមចេញទៅទូដងបានពេលលើថ្វាយប្រដៅបីយើងសង្ឃមានដល់ជាបានបីព្រះរាយវិទ្យមន្តយកបានដល់ទាំងមកប្រប្រៃទៅទៅមកទេអមាមានរត់សូមឲ្យអ្នកមានយូរយឺនយូរដល់ឆ្នាំវត្តដោយព្រះទូលលោកបានគេទុំជ័យជ័យអាស្កាជ័យជ័យវត្តជាត្រូវលោកតែអត់ដល់ពួតជួបពួតជាប់ជ័យព្រះលោកដានក្រុមដងមួយជួបមួយជាប់មួយថ្ងៃមួយខែមួយឆ្នាំលក្ខណៈសាសនាបជ័យជ័យព្រះចន្ទដល់ក្រក្បាលសូមមកជួយសារិសជ័យជ័យអន់សួននៃព្រះសង្ឃនំរាមេព្រះមេត្រិយោសាព្រះស្មារណវត្តោតបេវាកាលមរណាចាសាវអានុភិវនានតេកយតកៃតេបតសៃណាសមាទិណាធម្មសចរិតាចរិតាសាវអានុភិវនានតេវចសភ័យសតិលកតាំចន្ទតាំបជាទិរណាំវេទនាក្រមបរិសន្តិសនាសក្វាតាសាហិវវតយសកត្វា វបតមរតសាកវៈបតរតនាងវទ្យាតមវរាកាំទេវវសាបេភយាវបតមរតសាកវៈសមរតនាងវទ្យាតមវរាកាំនាយាបនាយាសវេចេលសាទនានាសនបតវេសាបេរោគាវបតមរតសាកវៈបតរតនាងវទ្យាតមវរាកាំ លោកានាបរតេចេលសាទនានាសនបតវេសាបេតោខាវបតមរតសាកវៈសមរតនាងវទ្យាសានាបរតេចេលសាទនានាសនបតវេសាបេតោខាវបតមរតសាកវៈសមរតនាងវទ្យាតមវរាមរណាហុតមនាធម្មតេចេលសាទនានាសនបតវេសាបេភយាវបតមរតសាកវៈសមរតនាងវទ្យាតមវរានាវបតមរតសាកវៈបតរតនាងវទ្យាតមវរាកាំទេវមនុស្សសានាបរតេចេលសាទនានាសនបតវេបេតោខាវបតមរតសាកវៈធម្មរតនាងវទ្យាតមវរាមរណាឧបមនាធម្មតេករណានាសនបតវេសាបេតោខាវបតមរតសាកវៈធម្មរតនាងវទ្យាតមវរាមរណាឧបមនាធម្មតេចេលសាទនានាសនបតវេសាបេតយាវបតមរតសាកវៈសារតនាងវទ្យាតមវរានានាយាបានាយាសារវេចេលសាទនានាសនបតវេសាបេរោសាកវៈសារតនាងវទ្យាតមវរានានាយាបានាយានន្តេចេលសាទនានាសនបតវេសាបេរោគាវបតមរតសាកវៈសារតនាងវទ្យាតមវរាកាំទេវមនោសានងវទ្យាចេលសាទនានាសនបតវេសាបេតោខាវបតមរតសាកវៈសារតនាងវទ្យាតមវរាកាំទេវមនោសានងវទ្យាតវេសាលោកੰទេកាលមាកាលប្រមកាលសមណព្រាមណយយាទេវមនោសាយ៉ាងអភយាសារិកាត្វាបវេតេសោធម្មន្ទេសេចារិកលយានាមៃចេកលយានាមរិយាសាទកលយានាសទ្ធាំេវលករិពណងបរិសទ្ធាំព្រមចរិយាកាសេសារិកាបវតធារូបានារាតាចសនាងហោតេយេតេសច្ចវៃចេនហោតេសោទមកលងតោធម្មរតនានុសរត្មាអដ្ឋានមមនោសានាស្វាកាតោបកវតាធម្មោសន្តមិកោកាលិកោអេបាសិកាហបនិកោបាចតាមេរិកោពវយោអៃតេកែសច្ចវៃចេនហោតេសោទមកលងតោសន្តរតនានុសរត្មាកាយសុខាយទេវមនោសានន្តោពុទ្ធិយមលយាិបានាេសយតាសុកាមយាទុភិយតាចតុកាសុបណាសមហតោចតយាធម្មចារិសុបត្យាវិញ្ញាកាយកម្មនាមត្យាវិញ្ញាមត្យាវិញ្ញាមនោកម្មបនិតិកេមត្យាវិញ្ញាមត្យាវិញ្ញានិកាទវនរពតាកេតាត្យាកេនេយតនិមតាងវកាងកលាញយោចាមត្យាបងអបាព្យាកាចសបនាងកម្មតាមពុទ្ធិតនិយតបតវញ្ញាណនិរខណ្ឌមលង្ការាយឧស្មាយវញ្ញាណយតិកាយញ្ញាតនੰយតិសាចរិរតាំកលង្ការាសពិតិយាវាចនសមតកាសពព្យយសពរតវិនាសតមេទេវវទ្វនរាយាសុខៃវយាវិយតនសាយសនចាំវតិវចាយនាចតារតមេវតមេអរិវណ្ណសុខាពៈ Thank you. ង្ឃនមោតោភគវតោមាសម្ពុទ្ធសាចញ្ញាទេវមនោស្នាមជាយោអន្តតរាយថាមេរវេណាយោចនាចន្ទមេតាចចានាវទាំងសេដ្ឋានចាគុមាពុយាកវេសារន្តតពិចាសងវិសសិបរិយាអេតាយសខាយពុទ្ធបច្ចៈវិសាទេត្វាបរតន្តំយនំនាហេមហាការុនិកាមេថាយតាយសាបបាមិនងកោរេស្វាបារមីសម្ពោធមតមងអេតនកាយវៃចេនអន្តតេយមេកលំគយន្តោពុទ្ធយមោលេសាក្យានងនន្ទវតិនោអេវងវងវិជយោខាជយាទុយមេកលគេសៃសេបតវិបាករេពិសេចេសាពពោធិអនងអាគ្យាបតោបមារសនាកតោសមាកលាសុពព្យាតោសុអតិតោសុតណោសមអតោចរិយតោធម្មចារេសុពតិសនងកាកម្មងបតិសិនងបតិសិនងមโนកម្មងបរិទេតបតិសិនាបតិសិនានកឋាននបន្តថេបតិសេនេអភិយតនសៃលេសនចាងវត្យាราธรรมยวะธรรมอายุวันนาสุขเตะเลี้ยง តាមមកដែរមួយទាំងអស់គ្នាចាប់ស្រោចចាប់គាត់ដែរមើលណា Chạy nhỏ này không? សម្រាញ់អនុមោទនី។ ហើយសូមរំជើញបងដែលមានកម្លាំងនៅខាងក្រៅណា ជួយយកគេទៅតិចនោះ ពេលយើងនៅខាងក្រៅ ព្រំជាអីសូលកាសាសនា សម្ពុទ្ធហសៈ នមោតស្សៈ វគវតោ អរហតោ សម្មាសម្ពុទ្ធហសៈ នមោតស្សៈ វគវតោ អរហតោ សម្មាសម្ពុទ្ធហសៈ អ្នកមត្ថុរតនតយសៈ។ ទូព្រះបង្គំខ្ញុំប្រកាសណាទាំងបីព្រះអង្គ សូមអភិវឌ្ឍបន្ទុនអាតរិញ្ញៈដោយសេចក្តីគោរព សង្កពេនៈដោយសេចក្តីសង្ខិតសង្ខេបបែបខ្លីមកប៉ុណ្ណេះ អានុភាវេនៈដោយអានុភាពតសៈរតនតយសៈនៃកិរិយា ធ្វើបទនមស្ការថ្វាយបង្គំចំពោះព្រះជន្មបីនៃព្រះត្រៃរតន៍នោះ អតឹងអំពីខាងដើម សេរីចរីសេរីផង សុខៃចរីសេចក្តីសុខផង ប្រទានតាមបុណ្យសពកាលឲ្យបានសពកាលសពវេលា ដោយមង្សចៈពុស្រាប់មានប្រធេរៈទៅដល់3ព្រះអង្គ ឬថាជាធម្មកធិកាចា3ព្រះអង្គ ដែលមានព្រះវត្តមានដុកដុងឧត្តមនៅលើក្រែធម្មទេសនៈចំពោះមុខញាតិញោមពុទ្ធបរិស័ទ ជាអ្នកមានទូនាទីជាអ្នកសម្ដែងប្រធមថ្លៃចែកជូនញាតិញោមពុទ្ធបរិស័ទ។ ញាតិញោមទាំងអស់គ្នាក៏បានឆ្លប់ដឹង ធ្លាប់ឮបានឃើញហើយ បែបបទឬនីតិវិធីនៃការសម្ដែងពធទេសនាក្រែ3 ដូចជាដូចអ្វីដែលលោកអាចារ្យបានប្រកាសនវិចារតាមឧបោសនស័ព្ទប្រដាប់ពពងសំលេងចែកជូនញាតិញោមពលពុទ្ធបរិស័ទហើយថា ទេសនាក្រែ3នេះគឺបែបបច្ឆាវិសច្ចនី យើងនិយាយពាក្យដើមថាសង្គីយនី ពុច្ឆាវិសច្ចនីមានន័យថាសួរឆ្លើយ សង្គីយនីមានន័យថាការទៀងទាត់ទៅលើប្រត្រៃបីដកទៅ3 ព្រះវិន័យ ព្រះសូត្រ និងព្រះអភិធម្ម ដែលមាន100កក្បាលចរិតនៅក្នុងទុំតាមវត្តនីមួយនីមួយហើយ។ ហើយថ្ងៃនេះញាតិញោមពុទ្ធបរិស័ទទាំងឡាយក៏មានភ័ព្វមានសំណាងដែរនៅក្នុងការស្ដាប់ពធទេសនា ព្រោះពធទេសនាភាគច្រើនគឺមានក្រែ1និងក្រែ2 តែតម្លៃក្រែ3មិនសូវសម្បូរទេ មិនសូវសម្បូរទេញាតិញោម។ ទី1 ចំណាយពេលវេលាច្រើនណា ទីបញ្ចប់យកបណ្ឌិតត្មងយក អញ្ចឹងញាតិញោមនៅភូមិនគរបាជ័យក្នុងសំណាងបានអ្នកប្រាជ្ញបានអ្នកចេះនៅក្បែរទៅជាក់មកយល់ណោះជាហើយ។ ដល់ឡែកចំពោះប្រគុណម្ចាស់ដែលមានវត្តមាននៅខាងឆ្វេងដៃនៃខ្ញុំបកណាមុខញាតិញោមនឹង ព្រះអង្គពនាមទេវរកតោចូលសវណ្ណរង ជាប្រជាអធិការវត្តកោះកំពង់ត្រង់ញោម ខាងកោះនោះ ជីឆ្លងស្ពានកោះមិត្តទៅដល់ហើយ ក៏លោកក៏ជាប្រភេទតារាដែរញោម តារាខាងស្មូតញោម ស្មូតនឹងហើយ។ ដោយអញ្ចឹងក៏និមន្តលោកមកប្រទានធម៌ចែកជូនញាតិញោម តែឥឡូវលោកជំនាញខាងវិន័យបៃដក ប្រទានព្រះអង្គវិន័យបៃដកមកស្រាយហើយ។ ការតែងតាំងនេះជាអត្តនោមតិទេញោមណា មិនទាន់ជាសិក្សានុម័តនៅឡើយទេ ចឹងដើម្បីឲ្យដឹងថាព្រះអង្គព្រមឬមិនព្រមយ៉ាងម៉េចនោះ ក៏សូមសួរចិត្តប្រតិកុំអាងថាចាក់ជាងគេហើយបខំគេណាញោមណោះ។ អញ្ចឹងទុកព្រះអានន្ទសិន ទុកព្រះអានន្ទនៅក្រោយ អ្នកខ្លាំងទុកក្រោយញោមណោះ អញ្ចឹងអ្នកល្មមទៅមុនណា ឥឡូវទុកព្រះអង្គអានន្ទនឹងនៅ។ នមោតស្សៈ ភគវតោ អរហតោ សម្មាសម្ពុទ្ធស្សៈ។ นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมัตถุรัตนัตยสะวันเตมิยำประกาศนาสมฤกำบังอัญจลีปะไกหะมเตียนเอาชมุทาสังเกยเนไตรใบจังปุกลชิมจักได้เจียประมหากัสปะพระองค์บานจัดตั้งก็โดยจีจัดใจใบใจตุนตีเอายำประกาศนาเพื่อเจียมหา มุกการะบอกเปรียกตีแวกตอโจรสวรรณรงบานพรมตตูงีจีเปรียกอุปลัยไทยลอยวินัยเมียนตูนตีเจียเนี่ยสมรบสมรูลได้โยมอัดเมียนชลอยเตซูให้สมรบสมรูลแต่ออกนี่เป็นเจียอัมปีพีระกัจอะไรนี่เคยทับปะทอไทยนั่นไอปุดปรึกตึกบานนะโยมสั้นเนสกอร์หัวสมุทฐานในบทน้องหน่วยจ้าบานประกาศดาวว่ามีใบให้ปัญหาที่มันเลือกยกมาสังเกียเนี่ยเต้เลือกโยเปียทาบินในนั่งเมา ก็จีวัตถุสำหรับพวกหรือก็จิตขนาดหรือก็จิรแนงดังใบกาเปียในตูกายในวิจาเอาประเตจิตกุศลสมเตียนปรายกาศในมนเรียบสาธุเกียรติวินัยเอาอย่างไม่ตูเมียนอย่างไม่สมวิสัยจะนี่ในมนชลอยสาธุพันเตแต่ละปปรายกาศโดยจำเริญทอระบบพระสมาสัมพุทธมีเจริญเตียงของใบมือบุญพวนปฐมขันในขนมจีข้างดาวพระองค์ตรงตรัสประกาศสันไดจีกุมพีปไตรใบเตาะมีพระองค์ปางแต่ละดิกาไม่หายทรงใบแต่เจียงก็เตยเมียนกาเมียนขนาดเมียนปะตอดดังใบวอกแหวงดังใบวอกធ្វើตกมวยบ้านไปตอแต่เมียนปะตอดแต่เมียนขนาดตรำเต้าตื้อตกធ្វើទៅនេះគឺត្រូវប្រព្រឹត្តទៅតាមនៃព្រះវិន័យបៃដកហើយព្រះអរិយកាសពសួរទៅតើវិន័យដែលជាច្បាប់ជាខ្នាតជាបតតហ្នឹងយ៉ាងម៉េចហើយវិន័យដែលជាខ្នាតជាបតតហ្នឹងគឺទូមានកាយទូមានវិចារនៃអស់លោកម្ចាស់ផ្ដើមទានប្រធានផ្ដើមកុសលនោះឲ្យទៅជាកុសលទូយ៉ាងដូចជាថ្ងៃហ្នឹងតែលើអរិយាបថសកុតសង្គមទុនភ្លុនទាំងអស់នេះគេឲ្យឈ្មោះថាបែបបទប្រាក់វិន័យហើយចឹងការបកស្រាយរំគេអត្តន័យសេចក្តីខ្លឹមសារមានប្រមាណប៉ុណ្ណាសំទានប្រារយកាសពនិមន្តជ្រាបសាធុសាធុសាធុជ្រាបហើយមើលឃើញរូបរាងនឹងនិយាយនឹងល្អការរៀបចំកាយនឹងបានល្អលោកហៅថាវិន័យដូចញាតិញោមពេលនេះអញ្ចឹងញាតិញោមបានរៀបចំតុបតែងរាងកាយរបស់ញាតិញោមសមរម្យល្អគឺជាអ្នកមានវិន័យហើយអត់និយាយទៅដល់ចិត្តទេញោមគេថាលួចអីអបាបញោមលួចអបាបញោមគឺលួចចិត្តញោមអត់បាបអត់មានណាដឹងផងញោមហ្នឹងហើយអញ្ចឹងគឺចិត្តយើងមិនសង្គ្រោះក្នុងវិន័យទេគឺសង្គ្រោះតែកាយវិចារមើលទៅស្អាតមើលទៅល្អលោកឲ្យវិន័យនៅក្នុងព្រះសាស្តាដែលព្រះអង្គចងក្រងជាបែបជាសង្ខេបជានៃធំទលំទលាយមានពីរប្រការណអង្គម្ចាស់សំទានប្រារយកាសពនិមន្តជ្រាបតើពីរប្រការនោះអ្វីខ្លះសូមវិសាចនាសាធុពីរប្រការនោះគេឲ្យឈ្មោះថាអគារយវិន័យមួយនិងអនាគារយវិន័យមួយណអង្គម្ចាស់សំទានប្រារយកាសពនិមន្តជ្រាបសាធុជ្រាបហើយដូចជាមិនទាន់ច្បាស់ញោមច្បាស់ទេញោមមកបាទតិចញោមណាឥឡូវសួរទៀតបាទឲ្យច្បាស់តើអ្វីទៅអាគារយវិន័យតើអ្វីទៅអានាគារយវិន័យសូមវិសាចនាឆ្លើយសាធុអគារយវិន័យមួយនិងអានាគារយវិន័យមួយអគារយវិន័យសម្រាប់អ្នកទាំងឡាយឯណាដែលមានអាគារនៅណាញោមឯទី2ក៏ឲ្យឈ្មោះថាអានាគារយវិន័យទាំងឡាយឯណាសម្រាប់គ្រប់គ្រងអភិបាលថែរក្សាអ្នកណាដែលអត់មានអាគារនៅសូមទានប្រារយកាសសាធុអាគារៈបល័យអាគារៈ បើសិនជាខ្មែរយើងគេសំដៅថាអាគារផ្ទះខ្ពស់ឬក៏សន្តាគារអីជាដើមអញ្ចឹងទៅប៉ុន្តែនៅក្នុងន័យសេចក្តីខ្លឹមសារព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាអគារិយវិន័យវិន័យទាំងឡាយឯណាសម្រាប់គ្រប់គ្រងអ្នកដែលមានភារៈកតបកិច្ចទូនាទីមានផ្ទះមានសម្បែងឬក៏ឲ្យឈ្មោះថាជាកុហកក្រៅអំពីអ្នកបួសក្រៅអំពីអ្នកសាងពភ្នោះបួសជាបព្វជិតកាន់យកនៅសិលឬសមាធិល្អយោបើសាធុម្ដងនោះប្រជុំទីវិញយោបើពីនោះកន្លែងចំពោះអណាគិរិយវិន័យគឺវិន័យអ្នកដែលមានផ្ទះគ្រប់គ្រងគឺបានដល់ភិក្ខុសាមណេរអ្នកបួសរស់នៅក្នុងពុទ្ធសាសនាហ្នឹងអត់មានអាគារផ្ទះហ្នឹងទេអត់មានទេមានតែកត់យកហើយកត់ហ្នឹងអាស្រ័យស្នាក់នៅអត់ចេញបានកម្មសិទ្ធិទេយោណាគាត់នឹងអត់មានចេញឲ្យអង្គណាមួយទេដែលឲ្យទៅសូម្បីប្រជាធិការហ្នឹងក៏អត់មានបានកម្មសិទ្ធិគាត់នឹងដែរយោគឺពុទ្ធបរិស័ទនោះក៏សាងថ្វាយចំពោះសង្ឃចឹងសង្ឃនៅឲ្យចេញពីជំនាន់មួយទៅជំនាន់មួយចឹងប្រសងហ្នឹងគឺអត់មានផ្ទះគ្រប់គ្រងទេប៉ុន្តែអត់ផ្ទះហ្នឹងប៉ុន្តែមានវិន័យសម្រាប់គ្រប់គ្រងមួយទៀតអត់ណាយូរឥឡូវលើកពីកិច្ចដែលញាតិញោមដែលត្រូវបដិបត្តិនេះព្រោះញាតិញោមធ្វើបុណ្យហ្នឹងបដិបត្តិជីវិតហ្នឹងធ្វើឲ្យជីវិតឲ្យថ្លៃថ្នូរកាលណាជីវិតថ្លៃថ្នូរជីវិតរបស់ឧត្តមហ្នឹងគឺជីវិតដែលមានវិន័យជីវិតដែលរក្សាកាយថែរក្សាវិចារឲ្យបុគ្គលនោះក្លាយទៅជាបុគ្គលល្អបុគ្គលថ្លៃថ្នូរបុគ្គលដ៏ប្រសើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងនូវវិន័យវាមាន3ប្រភេទពាក្យថ្មីគឺសិលយោសិលប្លែកឥឡូវចង់ដឹងឲ្យអនុថែរំគេថែមទៀតឥឡូវវិន័យលើកទុកបន្តិចសិនចប់ចង់ឲ្យបញ្យល់ពាក្យខាងដើមថាសិលតើសិលនឹងមានន័យដូចម្ដេចដែរអ្នកស៊ូវិសាចនាឆ្លើយមានជីវិតបន្តទៅទៀតបានបើតតែមានសិរិសាសិលពោលគឺក្បាលនៅខាងដើមហ្នឹងអញ្ចឹងយ៉ាងអកកាលយថៃវិសាចនានិមន្តឆ្លើយទៀតញោមតាទៀតផន្តេកាសៈតែយោវាមានបញ្ហាអីណាសិល8អីលើកលែងតែថ្ងៃ8ឯដែរផុតពីថ្ងៃ8យើងធ្វើម៉េចទៅណាញោមណោះប៉ុន្តែលើកលែងគឺសិល10ពេលសិល10ផ្សេងពេលហ្នឹងអត់មានអីអាញ៉ៃអាយេយោអីទេអញ្ចឹងវាមានប្រភេទរបស់គេអញ្ចឹងណាអង្គម្ចាស់សំធានប្រារិយកាសពនិមន្តជាឯជាប្រចាំព្រោះទោះបីយើងមិនទាន់ថ្វាយខ្លួនខ្លះថ្វាយកាយថ្វាយវិចារចូលខ្លួនជាបរតនត្រ័យជាឧបាសកជាឧបាសិកាមែនប៉ុន្តែយើងត្រូវតែមានសិល5ក្រមសិលធម៌របស់មនុស្សឬក៏ហៅថាធម៌របស់មនុស្សប្រចាំលោកហ្នឹងបើកាលណាទៅពិភពលោកហ្នឹងអត់មានសិល5គ្រប់គ្នាទេធ្វើឲ្យពិភពលោកកលាចាក់ឯសិល8នោះភាគច្រើនគឺយកសូមលើកយកសុតន្តបិដកប្រសូតនោះមកដល់សួរតែម្ដងផន្តេបករណាម្ចាស់ពុទ្ធព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងឡាយដែលកំពុងតែរងស្ដាប់ដែលកំពុងតែរងចាំស្ដាប់នៅក្នុងគណៈពេលនេះទៅលើបបិទ្ធប្រារិយកាសពមានសេរីសួស្រីជាបឋមនៃសំណួរតាក់ទងអំពីព្រះសតន្តបិដកដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គបានសម្ដែងមកមហាកាសពដ៏ចម្រើនពាក្យថាប្រសូតបទវិកហថាអដ្ឋាងសុចេតិបកាសេតិតិសតោសភាវោសភាវៈឯណានីមួយតែជាអ្នកប្រកាសនៅប្រយោជន៍សភាវៈនោះឯងលោកឲ្យឈ្មោះថាប្រសូតសូមទានប្រកាសពនិមន្តបានជ្រាបគ្រប់គ្នាទាំងអស់លោកមានសទ្ធាជ្រះថ្លាប្រកបទៅដោយកតញ្ញូតាធម៌ចំពោះលោកឪពុកអ្នកម្ដាយបានចេញចាយចំណយទ្រព្យទុនទ្រព្យសម្បត្តិបានស្វែងរកមកដោយកម្លាំងទឹកនេះស្មងរបស់ខ្លួនកាយឆ្នៃនៅទ្រព្យសម្បត្តិដែលគ្មានខ្លឹមសារឲ្យទៅជាទ្រព្យសម្បត្តិមានខ្លឹមសារបានដល់មកយកមកធ្វើនៅបុណ្យបច្ច័យ4ចម្រើនប្រជុំឆាកមហាបង្សកោនិងដាពិស្រានៅក្នុងឱកាសពេលវេលានេះគោលបំណងដើម្បីចែកជូនចំពោះអ្នកមានគុណទាំងពីរផ្នែកទី1អ្នកមានគុណបានអនិច្ចកម្មទៅផ្នែកទី2 អ្នកមានគុណដែលមានជីវិតរស់នៅមានឧបាសកមកឆៃវាននិងឧបាសិការស់សកមឧបាសិកានួនសុខព្រមទាំងសប្បុរសដែលត្រូវជាអ្នកមានគុណរបស់អស់លោកដែលជាអ្នកម្ចាស់ដើមទានប្រធានដើមបុណ្យបានបង្អោនចូលមកមនោសញ្ចេតនាជ្រះថ្លាគោរពប្រណិប័តនៅបុណ្យកុសលក្នុងទីនេះទាំងអវិសទានទាំងធម្មទានធម្មទានពលកិការសម្ដែងនិងស្ដាប់នៅពធទេសនានៅក្នុងពេលនេះទាក់ទងអំពីប្រសោតព្រះមហាកាសពព្រះអង្គបានសួរថាតើក្នុងចំណោមបុណ្យទាំងឡាយ4យ៉ាងដែលអស់លោកម្ចាស់ដើមបុណ្យបានធ្វើនឹងបុណ្យទី1ឲ្យឈ្មោះថាបុណ្យបច្ច័យ4បុណ្យទី2ឲ្យឈ្មោះថាបុណ្យចម្រើនបច្ចុប្បន្នបុណ្យទី3ឲ្យឈ្មោះថាឆាកមហាបង្សកលនិងបុណ្យទី4ឲ្យឈ្មោះថាបុណ្យដាពិស្ដាតើចំណោមបុណ្យទាំងឡាយ4នឹងឯងព្រះសតន្តបិដកដែលបានលើកកាលពីខាងដើមថាអដ្ឋានសុចេតិបកាសីតិសតោសភាវោសភាវៈឯណាមកអានច្បាប់ស្ដាប់ព្រះសទ្ធំតែមួយម៉ោងយ៉ាប់ត្រង់ហើយម្លេះទេណាជាក្រៅខេមយកតួភ្លឺទៅងើយយកជុំគ្នាមួយថ្ងៃចូលគេអត់បញ្ហាឯងទៀតដាប់តនេះតបានមួយម៉ោងវាទៅឡើយយីទៅនេះទៅមកវល់អស់ឥឡូវវល់យើងមកជុំអស់លោកប្រជែងទៅយកដល់តែកំប៉ុងមួយមកយើងមិនខាយកូនចៅយកមកចៃបាទេណាទេលោកទេសនាទៀតដាវឯងឲ្យកើតមកចង់បានអាយុវែងយើងញោមមានធម៌5យ៉ាងទី1សបាយការីត្រូវធ្វើខ្លួនឯងឲ្យសបាយណាញោមសក់កុំកើតទុកពេកណាហើយញោមខំកុំកើតទុកពេកណាហ្នឹងហើយញោមឆៃវានតើកើតទុកពេកញាតិញោមតាមស្រាប់ហើយតើកើតទុកពេកដេកអត់សូវលក់មិនចឹងហើយហូបមិនសូវឆ្ងាញ់ដើរមិនសូវបានហើយវាកើតទុកពេកគឺញាតិញោមពុទ្ធបរិស័ទនឹកឃើញឆ្អែតនឹកឃើញឆ្អែតនឹងរស់បានយូរវិញញោមទីទៀតងំញាតិញោមពុទ្ធបរិស័ទកូនចៅត្រូវចំណាយពេលវេលារាប់ឆ្នាំកូនចៅត្រូវចំណាយពេលវេលាគិតនឹងក៏យូរដែរហើយការសន្សំលុយហើយការមតិបងប្អូនគ្រប់គ្នាទាំងអស់ប្រម៉ែប្រមូលមតិគ្នាជាឯកច្ឆន្ទតើយើងធ្វើប៉ុណ្ណាយើងមន់លោកប្រមាណអង្គយើងមន់លោកទេសនាប្រមាណអង្គយើងដាក់ភ្ញៀវប្រមាណយើងយកមកឧបហារចំណុចណាដូចជាស្ទឹកទលេមិនមែនដូចជាទឹកសមុទ្រមហាសាគរទេតែនេះកើតឡើងដោយសារប៉ុនដោយសារកុសលណាមិនមែនចេះឲ្យតែញោមឯងងូតអីតែពីទៅពីទេញោមដល់មកងូតនឹងឯងកុសលចម្រើនព្រះបរតនឹងឯង7អង្គសោតមន្តយំប្រគួរលើករាសីអតិស្មាព្រំហើយនឹងចម្រើនបជនចប់ហើយកាលណាពិនទៀតហូរទៀតញាតិញោមសែម៉ែសែឲ្យបីត្រឡប់ទៅមកឲ្យលូកទឹកនឹងញោមតែចេះតែងូតទៅមកនេះណាញោមអីតិចទេចង់សូត្រមកឡើងងូតមកអត់ទេណាគេហូរពិនទៀតបីបត់អាចារ្យស្រីជ័យភោហើយនឹងកូនចៅសែម៉ែឲ្យជុំវិញទៀតបានទឹកនឹងងូតស្រួលដែរញោមអូ